នេះគឺជាការទម្លាក់សេរីដែលអង្គធាតុពីរនេះធ្លាក់នៅគ្មានកម្លាំងទប់នឹងខ្យល់នៅក្នុងបន្ទប់សុញ្ញាកាសធំជាងគេបំផុតនៅលើពិភពលោករបស់មន្ទីរពិសោធន៍ NASA គេអាចបំចោលចេញជាង30តោនពីបន្ទប់នេះឲ្យសល់ត្រឹមតែ2ក្រាមប៉ុណ្ណោះមកខ្យល់នៅសល់ក្នុងបន្ទប់ធំនេះស្រាលជាងស្គរនៅក្នុងសំភារកាហ្វេនេះទៅទៀតតើហេតុអ្វីបានជានៅពេលដែលគ្មានខ្យល់ទប់ស្លាប់មន់ដែលមានទម្ងន់យ៉ាងស្រាលនេះធ្លាក់មកក្នុងល្បឿនដូចគ្នាជាមួយនឹងដុំដែកដែលមានទម្ងន់យ៉ាងធ្ងន់មួយនេះគ្រប់អង្គធាតុដែលមានមាស់អឹមក្នុងដែនទំនាញ Z រងនឹងកម្លាំងទំនាញផែនដីពេដែលយើងហៅថាទម្ងន់របស់អង្គធាតុតាមច្បាប់ទី2ញូតុនស្លាប់មន់នេះមានសន្ទុះចុះក្រោមដោយសារតែវាមានកម្លាំងមានអំពើរវាធៀបជាមួយនឹងមាស់របស់វាពេលដែលគ្មានកម្លាំងទប់នឹងខ្យល់កម្លាំងតែមួយគត់ដែលមានអំពើលើស្លាប់មន់នេះគឺកម្លាំងទំនាញដីដែលជាទម្ងន់របស់ស្លាប់មន់នេះឯងដូច្នេះយើងអាចចំនួន F នេះជាមួយនឹង MZ នេះបានយើងអាចសម្រួល M នេះចេញពីភាគបែងនិងភាគយកយើងបានសន្ទុះរបស់ស្លាប់មន់ A ស្មើជាមួយសន្ទុះទំនាញដីដោយមិនអាស្រ័យនឹងម៉ាស់របស់អង្គធាតុនោះទេហើយដូច្នេះហើយបានជានៅពេលទម្លាក់សេរីដោយគ្មានកម្លាំងទប់នឹងខ្យល់សន្ទុះធ្លាក់ចុះរបស់ដំដែកឬក៏សន្ទុះធ្លាក់ចុះរបស់ស្លាប់មន់ស្មើជាមួយនឹងសន្ទុះទំនាញផែនដីជាចុងបញ្ចប់តើដបទឹកមួយណាដែលមានចំណុះកន្លះលីត្រហើយមួយណាមានចំណុះ 1.5 លីត្រសូមខមមិនថា A ឬក៏ B នៅចម្លើយរបស់អ្នកហើយយើងនឹងជួបគ្នានៅវីដេអូវគ្គក្រោយបកស្រាយអំពីចម្លើយដែលត្រឹមត្រូវសូមអរគុណ